ទាំងអស់គ្នានិយាយពីរឿង PPL ហ្នឹងមួយថ្ងៃមុនឃើញវាផុសឃ្លីបអូមានអ្នកខ្លះស្ដាប់ឮថាលើសពីសัตว์តែមានអ្នកខ្លះទៀតស្ដាប់ឮវានិយាយថាលើសពីសัตว์តែសម្រាប់ខ្ញុំខ្ញុំស្ដាប់ឮវានិយាយថាលើសពីសัตว์ឥឡូវចង់ដឹងច្បាស់សួរវា PPL ហើយថ្ងៃមុនឯងនិយាយថាម៉េច សុំលើសពីសัตว์បានទេ baby? និយាយថាម៉េចមើលនិយាយម្ដងទៀតមើលលើសពីសัตว์ឬក៏លើសពីសัตว์ បញ្ជាក់ប្រាប់ដងទៀតណាលើសពីសัตว์មិនមែនលើសពីសัตว์ទេណា baby។ ចឹងហ៎ baby? Oh my god ឯងស្មាវានិយាយលើសពីសัตว์តាមពិតវានិយាយលើសពីសัตว์សោះស្អី PPL ខ្លួនជាស្រីសុំគេសើលើសពីសัตว์ខួរក្បាលពោពេញទៅដោយតណ្ហាហ្មងស្រីគ្មានគេខ្មាស់គួរឲ្យស្អប់ថាគេចេញមកសុំលើសពី fan បានអត់ដល់ពេលវាចេញមកសុំលើសពីសัตว์បានអត់ សង្ស័យឲ្យគ្នាដាច់យូរហើយនិយាយចឹងអូមើលគេកាន់ទូរស័ព្ទសើ iPhone 6 Plus ក្លៀបម៉េះអា6 Plus ហ្នឹងបានលុយមកពីលេបថ្នាំសម្រាប់ខ្លួនបោកយកលុយគេថ្ងៃមុនហ្នឹងមែនគិតទៅវាចេះមានគណិតរបស់វាវើយខ្លួននៅក្មេងតែចេះមានគណិតដើរបោកគេចឹង good។ បើចរ៉ែនខ្លាំងលេបដែរ។ អូយមិនហ៊ានទេវវខ្លាចលេបទៅមិនបានលុយដូច PPL ឯងព្រោះគ្នាមិនសូវចេះបោកគេដូចឯងផង ពេលបដិឯងលេបមិនស្រួលងាប់បើអត់ចេះតិចនិចចឹងងាប់ហ្មង។ មែនណាអូយភ័យណាស់អញ្ចឹងលេបតប្រើតិចនិចទៀតហ៎អូយអញ្ចឹងប្រហែលហើយតិចនិចខ្ពស់ហើយចឹងបានហើយលេបល្ងត់អត់ងាប់អូយក៏ទៅវាប្រកែរបស់វាវើយវាចេះគ្រប់សពកូនហ្នឹងចេះទាំងបោកគេចេះទាំងលេបថ្នាំប្រើតិចនិចអូយប្រសពមែនតែអនិច្ចាលេបហើយអត់ងាប់ទៅឈួតចឹងអាណិតវាហើយសូដោយសារតែលេបថ្នាំលើកមុនអត់ងាប់បានប្រតិកម្មជាគុណទៅដើរសុំគេសាប់ចឹងអញសង្ស័យលើកមុនមិនមែនលេបថ្នាំសម្រាប់ខ្លួនទេសូលេបប៉ះចំថ្នាំតណ្ហាមើលទៅអូយររៀលណាស់ បាត់ពេលបដិមួយរយៈឈួតដដែល អើឯងវានៅតែឈួតចឹងអត់មានអីខុសប្លែកពីមុនដូចហែងសោះ PPL ឯងបានប្លែកប្លែកខ្លាំងណាតាំងពីអ្នកលក់កាហ្វេរហូតមកឥឡូវមានរបស់របរប្រើប្រាស់សើ iPhone 6 Plus ចាក់ចកាធ្វើច្មោតថ្មិញអូយគ្រប់សពហ្មង ទៅគេពេកឯង baby។ អើទៅហើយដែរហ្នឹងណាមិនធ្វើមកទៅហេឆេញហឹកហែងហ្មងឆេញនឹងការបោកប្រាស់ការមីយីការដើរតួកំសត់របស់ហែងហ្នឹងគួរឲ្យស្អប់ ធ្វើចង់ទៅអីណាយោ ហើយថាខ្លួនឯងមែនហើយហ្នឹងមិនអត់អ្នកយកសម្រាប់គ្នាវិញអូយគេអញ្ជើញក៏ទៅសុបាយម្យ៉ាងដែរតើខានតបคลิปបាញ់គ្នាជាមួយនឹង PPLU អូយរំភើបណាស់អូយសុបាយណាស់សុបាយណាស់សុបាយណាស់OK ស្លែមិត្តភក្តិទាំងអស់គ្នាអាណិតវាហើយសូដោយសារតែលេបថ្នាំលើកមុនអត់ងាប់បានប្រតិកម្មជាគុណទៅដើរសុំគេសាប់ចឹងអញសង្ស័យលើកមុនមិនមែនលេបថ្នាំសម្រាប់ខ្លួនទេសូលេបប៉ះចំថ្នាំតណ្ហាមើលទៅអូយររៀលណាស់ បាត់ពេលបដិមួយរយៈឈួតដដែល អើឯងវានៅតែឈួតចឹងអត់មានអីខុសប្លែកពីមុនដូចហែងសោះ PPL ឯងបានប្លែកប្លែកខ្លាំងណាតាំងពីអ្នកលក់កាហ្វេយូរហើយនិយាយចឹងអូមើលគេកាន់ទូរស័ព្ទសើ iPhone 6 Plus ក្លៀបម៉េះអា6 Plus ហ្នឹងបានលុយមកពីលេបថ្នាំសម្រាប់ខ្លួនបោកយកលុយគេថ្ងៃមុនហ្នឹងមែនគិតទៅវាចេះមានគណិតរបស់វាវើយខ្លួននៅក្មេងតែចេះមានគណិតដើរបោកគេចឹង good។ បើចរ៉ែនខ្លាំងលេបដែរ។ អូយមិនហ៊ានទេវវខ្លាចលេបទៅមិនបានលុយដូច PPL ឯងព្រោះគ្នាមិនសូវចេះបោកគេដូចឯងផងទាំងអស់គ្នានិយាយពីរឿង PPL ហ្នឹងមួយថ្ងៃមុនឃើញវាផុសឃ្លីបអូមានអ្នកខ្លះស្ដាប់ឮថាលើសពីសัตว์តែមានអ្នកខ្លះទៀតស្ដាប់ឮវានិយាយថាលើសពីសัตว์តែសម្រាប់ខ្ញុំខ្ញុំស្ដាប់ឮវានិយាយថាលើសពីសัตว์ឥឡូវចង់ដឹងច្បាស់សួរវា PPL ហើយថ្ងៃមុនឯងនិយាយថាម៉េច សុំលើសពីសัตว์បានទេ baby? និយាយថាម៉េចមើលនិយាយម្ដងទៀតមើលលើសពីសัตว์ឬក៏លើសពីសัตว์ បញ្ជាក់ប្រាប់ដងទៀតណាលើសពីសัตว์មិនមែនលើសពីសัตว์ទេណា baby។ ចឹងហ៎ baby? Oh my god ឯងស្មាវានិយាយលើសពីសัตว์តាមពិតវានិយាយលើសពីសัตว์សោះស្អី PPL ខ្លួនជាស្រីសុំគេសើលើសពីសัตว์ខួរក្បាលពោពេញទៅដោយតណ្ហាហ្មងស្រីគ្មានគេខ្មាស់គួរឲ្យស្អប់ថាគេចេញមកសុំលើសពី fan បានអត់ដល់ពេលវាចេញមកសុំលើសពីសัตว์បានអត់ សង្ស័យឲ្យគ្នាដាច់អង ពេលបដិឯងលេបមិនស្រួលងាប់បើអត់ចេះតិចនិចចឹងងាប់ហ្មង មែនណាអូយភ័យណាស់អញ្ចឹងលេបតប្រើតិចនិចទៀតហ៎អូយអញ្ចឹងប្រហែលហើយតិចនិចខ្ពស់ហើយចឹងបានហើយលេបល្ងត់អត់ងាប់អូយក៏ទៅវាប្រកែរបស់វាវើយវាចេះគ្រប់សពកូនហ្នឹងចេះទាំងបោកគេចេះទាំងលេបថ្នាំប្រើតិចនិចអូយប្រសពមែនតែអនិច្ចាលេបហើយអត់ងាប់ទៅឈួតចឹង។